បាទសូមអនុញ្ញាតគោរពនិងជម្រាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូនតែងតែនិយមតាមដានគាំទ្រការឲ្យតម្រុយឆ្នោតវៀតណាមល្អល្អពីឆាណែលរបស់ខ្ញុំបាទលេខឆ្នោតចំចំប៉ុស។បាទហើយថ្ងៃនេះគឺខ្ញុំបានវិលមកជួបជាមួយនឹងបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាសាជាថ្មីម្ដងទីដែរដែលនៅថ្ងៃនេះគឺថ្ងៃទី15ខែ7ឆ្នាំ2021នឹងហើយដែរនៅក្នុងថ្ងៃទី15នឹងដែរគឺខ្ញុំបានមាននៅលេខតម្រុយល្អល្អច្បាស់ច្បាស់គឺជាលេខដែរឆុតឆុតសង្គមខ្ពស់សម្រាប់មកចែកជូនបងប្អូនប្រិយមិត្តផងសំណាងទីដែរដែលតម្រុយនៅក្នុងថ្ងៃនឹងដែរខ្ញុំបានផ្ដល់ជូនបងប្អូនដោយហ្វ្រីគឺអត់មានការតម្រុយឲ្យបងប្អូនបង់នៅសេវាកម្មប្រចាំខែមិនតម្រូវបងប្អូនបង់លុយដើម្បីទិញលេខមិនទាមទារបងប្អូនជូនជាសកុនមកខាងខ្ញុំទេអញ្ចឹងសម្រាប់ការយកតម្រុយទៅលេងនេះគឺបងប្អូនអាចលេងបានដោយហ្វ្រីបាទហើយចំពោះបងប្អូនដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺខ្ញុំនៅតែបន្តឲ្យបងប្អូនចូលបន្ថែមការចូលជាសមាជិកហ្នឹងខ្ញុំមិនមានការតម្រូវឲ្យបងប្អូនបង់នៅសេវាកម្មប្រចាំខែមិនតម្រូវបងប្អូនបង់លុយដើម្បីទិញលេខមិនទាមទារឲ្យបងប្អូនជូនជាសកុនមកខាងខ្ញុំទេអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់យើងខ្ញុំគឺបងប្អូនពេញចិត្តអាចចូលបានដោយហ្វ្រីដោយមិនចាំបាច់បង់លុយទេហើយចំពោះលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមគឺច្បាស់ 100% ដែលលេខនោះខាងខ្ញុំបានចំណាយលុយទិញមកពីខាងក្រុមហ៊ុនឆ្នោតវៀតណាមដែលមានទីតាំងនៅប្រទេសវៀតណាមអញ្ចឹងចំពោះលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់ខ្ញុំគឺ 100% ដែលច្បាស់ដែលល្អបាទអញ្ចឹងហើយសម្រាប់បងប្អូនពុកម៉ែប្រិមិត្តទាំងអស់គ្នាដែលបងប្អូនពេញចិត្តដែលបងប្អូនចង់ចូលជាសមាជិកជាមួយក្រុមរបស់យើងខ្ញុំបាទគឺបងប្អូនអាចចូលបានដោយហ្វ្រីហ្វ្រីគ្រាន់តែធ្វើតាមលក្ខខណ្ឌងាយៗរបស់ខ្ញុំខ្ញុំនឹងប្រាប់បងប្អូនអំពីវិធីចូលបាទហើយអញ្ចឹងសម្រាប់បងប្អូនដែលចូលបាទចំពោះបងប្អូនដែលចូលជាសមាជិកនឹងទទួលបានលេខច្បាស់ 100% ពីខ្ញុំដើម្បីយកទៅលេងបាទដែលលេខដែលខ្ញុំឲ្យហ្នឹងគឺជាលេខដែលខ្ញុំបានចំណាយលុយទិញមកពីខាងក្រុមហ៊ុនឆ្នោតវៀតណាមផ្ទាល់តែម្ដងបាទដែលលេខនោះគឺខាងខ្ញុំទិញយកមកលេងខ្លួនឯងអញ្ចឹងគឺខាងខ្ញុំចាក់ត្រូវទើបឲ្យបងប្អូនបើមិនជាខាងខ្ញុំចាក់អត់ត្រូវទេគឺអត់ឲ្យបងប្អូនទេព្រោះថាអត់ចង់ឲ្យបងប្អូនខាតលុយដោយដែលបងប្អូនដឹងហើយបាទគឺខ្ញុំអត់ចង់បានពីបងប្អូនទេបើមិនជាខ្ញុំចង់បានលុយពីបងប្អូនគឺខ្ញុំមិនមែនឲ្យបងប្អូននៅលេខហ្វ្រីហ្វ្រីអញ្ចឹងទេបាទអញ្ចឹងគឺបងប្អូនដែលពេញចិត្តអាចចូលសមាជិកជាមួយក្រុមរបស់ខ្ញុំបានដោយមិនចាំបាច់បង់លុយទេអញ្ចឹងគឺដើម្បីចូលហ្នឹងតិចតិចខ្ញុំនឹងប្រាប់បងប្អូនហើយបាទឥឡូវបងប្អូនទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាទៅអញ្ចឹងបាទឥឡូវនេះខ្ញុំសូមមកឲ្យតម្រុយសម្រាប់បងប្អូនដែលជាអ្នកយកលេខពី YouTube ទៅលេងជាមុនសិនបាទតម្រុយដែរខ្ញុំបងប្អូនយកពី YouTube ទៅលេងនៅថ្ងៃទី15ខែ7ឆ្នាំ2021ហ្នឹងគឺខ្ញុំមានលេខឲ្យបងប្អូនលេងបាន2ពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីតម្រុយថ្ងៃនេះគឺខ្ញុំមាន3តម្រុយសម្រាប់បងប្អូនតម្រុយទី1គឺមានលេខ2ខ្ទង់ឲ្យបងប្អូនចាក់នៅប៉ុស A B C D តម្រុយទី2ខ្ញុំមានលេខពិសេសឲ្យបងប្អូនអស់ហើយនឹងតម្រុយទី3ខ្ញុំមានលេខថំ3ខ្ទង់សម្រាប់បងប្អូនចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស D បាទអញ្ចឹងចំពោះលេខទាំង3តម្រុយហ្នឹងគឺឆុតឆុតច្បាស់ច្បាស់តែម្ដងអញ្ចឹងហើយបងប្អូនដែលពេញចិត្តគឺសូមបងប្អូនយកប៊ិចនិងសភៅមកទុកក្បែរខ្លួនដើម្បីចាំកត់តម្រុយជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងខ្ញុំចែកតម្រុយឲ្យបងប្អូនគឺខ្ញុំសូមទៅបង្ហាញនឹងផ្ទៀងផ្ទាត់នៅលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំថ្ងៃទី14ជាមុនសិនដើម្បីឲ្យបងប្អូនបានឃើញជាក់ស្ដែងថាថ្ងៃទី14លេខខ្ញុំឲ្យសមាជិកក្នុងក្រុមមានលេខប៉ុន្មានហើយចូលបានប៉ុន្មានប៉ុស្តិ៍បាទឥឡូវបងប្អូនមកមើលទាំងអស់គ្នានេះគឺជាលេខខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំថ្ងៃទី14ខែ7ឆ្នាំ2021គឺលេខ2ខ្ទង់ខ្ញុំឲ្យសមាជិកលេខប៉ុស្តិ៍ A មាន32បាទចំពោះប៉ុស្តិ៍ C វិញគឺមាន44អូខេហើយចំពោះលេខ3ខ្ទង់វិញខ្ញុំឲ្យសមាជិកលេខប៉ុស D មាន244បាទហើយឥឡូវបងប្អូនមកមើលនៅលទ្ធផលជាមួយខ្ញុំបាទលទ្ធផលនោះគឺលេខ2ខ្ទង់ខ្ញុំឲ្យសមាជិកលេខនៅប៉ុស A មាន32បាទចំពោះលេខ32ប៉ុស A គឺបានចូលត្រង់ណាបងប្អូនប្រិមិត្តអូខេហើយចំពោះលេខជាបន្តគឺលេខ2ខ្ទង់ដដែលខ្ញុំឲ្យសមាជិកលេខនៅប៉ុស C មាន44បាទហើយលេខ44នេះគឺបានចូលត្រង់បន្ថែមណាបងប្អូនបាទអញ្ចឹងលេខ2ខ្ទង់នេះគឺបានចូលត្រង់បាទហើយចំពោះលេខជាបន្តគឺលេខថំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេងនៅប៉ុស D បាទចំពោះលេខថំនេះគឺខ្ញុំឲ្យសមាជិកលេងគឺ244ចំពោះលេខ244ហ្នឹងគឺបានចូលត្រង់បាទអញ្ចឹងលេខថំនេះគឺចូលត្រង់ដូចគ្នាបាទអញ្ចឹងបងប្អូនបានឃើញជាក់ស្ដែងនៅថ្ងៃទី14ខែ7ឆ្នាំ2021លេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់ខ្ញុំគឺបានចូលត្រង់ត្រង់តែម្ដងបាទអញ្ចឹងហើយគឺលេខដែលខ្ញុំឲ្យនេះចូលត្រង់
ចឹងគឺសម្រាប់បងប្អូនដែលជាសមាជិកក្នុងក្រុមឃើញថាពួកគាត់បានត្រូវបានលៀបបានជ័យបានហេងបានសំណាងរាល់ថ្ងៃដូច្នេះចំពោះបងប្អូនដែលមិនទាន់បានចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំទេគឺបងប្អូនដែលចង់ចូលអាចចូលបានដូចគ្នាតែការចូលជាសមាជិកហ្នឹងគឺដោយតែខ្ញុំប្រាប់បងប្អូនចឹងมันមានការតម្រូវបងប្អូនបង់នៅសេវាកម្មប្រចាំខែมันតម្រូវបងប្អូនបង់លុយដើម្បីទិញលេខมันទាមទារឲ្យបងប្អូនជូនជាសកុនមកខាងខ្ញុំទេហើយបងប្អូនដែលពេញចិត្តគ្រាន់តែធ្វើតាមលក្ខខណ្ឌរបស់យើងខ្ញុំឲ្យត្រូវខ្ញុំនឹងឲ្យបងប្អូនចូលដោយហ្វ្រីតែម្ដងចំពោះសមាជិកបាទអញ្ចឹងគឺដើម្បីចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំបងប្អូនទាំងអស់គ្នាគ្រាន់តែចុចរូបមេដៃឡើងលើម្នាក់មួយក្រោមវីដេអូរបស់ខ្ញុំមករួចហើយបងប្អូនដែលមិនទាន់បានចុច Subscribe គឺបងប្អូនចុចនៅលើពាក្យ Subscribe ដែលភាសាខ្មែរយើងគេថាជាវហ្នឹងបន្តទៀតបងប្អូនចុចនៅលើរូបកណ្ដឹងហើយបងប្អូន comment នៅក្រោមវីដេអូរបស់ខ្ញុំថាលោកគ្រូសូមចូលជាសមាជិកឬបងប្អូន comment ថាហេងហេង168រួចហើយចុច share វីដេអូរបស់ខ្ញុំចូលទៅក្នុង Facebook ឬក៏ចូលក្នុង channel មួយបងប្អូនធ្វើតែប៉ុណ្្នឹងទៅគឺខ្ញុំបាននឹងទាញបងប្អូនចូលជាសមាជិកក្នុងក្រុមដោយ free ដោយឥតយកលុយតែម្ដងអូខេអញ្ចឹងហើយចំពោះលក្ខខណ្ឌដើម្បីចូលជាសមាជិកគឺងាយងាយស្រួលស្រួលបែបហ្នឹងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំឲ្យត្រូវដើម្បីបានចូលជាសមាជិកក្នុងក្រុមទាំងអស់គ្នាដោយមិនចាំបាច់បង់លុយអូខេឥឡូវនេះដែរបន្ទាប់ពីបងប្អូនដឹងពីលក្ខខណ្ឌចូលជាសមាជិករួចហើយជាបន្តសូមបងប្អូនមកជួបការឲ្យតម្រុយជាមួយខ្ញុំតាម YouTube វិញម្ដងបាទលេខតម្រុយដែលខ្ញុំឲ្យបងប្អូនយកពី YouTube ទៅលេងនៅក្នុងថ្ងៃទី15ខែ7ឆ្នាំ2021ហ្នឹងគឺខ្ញុំមានលេខឲ្យបងប្អូនលេងបាន2ពេលបងប្អូនអាចលេងបានពេលល្ងាច1ពេលហើយបងប្អូនអាចលេងបានពេលយប់1ពេលសម្រាប់ម៉ោងដែលចេញលទ្ធផលពេលល្ងាចគឺម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីបាទលេខតម្រុយថ្ងៃហ្នឹងគឺខ្ញុំមាន3តម្រុយសម្រាប់បងប្អូនតម្រុយទី1ហ្នឹងគឺមានលេខ2ខ្ទង់ឲ្យបងប្អូនសម្រាប់ចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស D ហើយលេខតម្រុយទី2ខ្ញុំមានលេខពិសេសឲ្យបងប្អូនសម្រាប់យកទៅអោហើយនឹងលេខតម្រុយទី3ខ្ញុំមានលេខធំ3ខ្ទង់សម្រាប់បងប្អូនចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស Dបានអញ្ចឹងលេខទាំង3តម្រុយហ្នឹងគឺជាលេខដែលឆត់ឆត់ច្បាស់ច្បាស់ជាលេខដែលសង្ឃឹមខ្ពស់តែម្ដងដូច្នេះបងប្អូនដែលពេញចិត្តគឺសូមបងប្អូនយកប៊ិចនិងសិភៅមកកាត់តម្រុយជាមួយខ្ញុំទាំងអស់គ្នាពេលនេះតែម្ដងទៅបាទតម្រុយទី1ហ្នឹងគឺជាលេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនសម្រាប់ចាក់នៅប៉ុស A B C D ថ្ងៃនេះគឺខ្ញុំឲ្យបងប្អូននៅលេខ97ហើយលេខជាបន្តខ្ញុំឲ្យបងប្អូននៅលេខ63ចំពោះលេខបន្តមកទៀតគឺ78ហើយនិងចុងក្រោយគឺ35បាទអញ្ចឹងលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនចាក់ប៉ុស A B C D ថ្ងៃនេះគឺមាន97មាន63មាន78ហើយនិង35អញ្ចឹងលេខ2ខ្ទង់នេះគឺឆតបើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានដោយហ្វ្រីលេខជាបន្តមកទៀតជាលេខពិសេសខ្ញុំឲ្យបងប្អូនយកទៅអោចចំពោះលេខអោចគឺឆតនៅក្នុងថ្ងៃនេះដែរលេខខ្ញុំឲ្យបងប្អូនអោចមានខ្ទង់50អោចហើយខ្ទង់ជាបន្តមានខ្ទង់80អោចបានអញ្ចឹងចំពោះលេខដែលខ្ញុំឲ្យបងប្អូនអោចថ្ងៃនេះមានខ្ទង់5ហើយនិងខ្ទង់8អញ្ចឹងបងប្អូនពេញចិត្តអាចយកទៅអោចបានដោយហ្វ្រីបាទហើយចុងក្រោយជាលេខធំ3ខ្ទង់ខ្ញុំឲ្យបងប្អូនសម្រាប់ចាក់នៅប៉ុស A B C D ដែលលេខធំថ្ងៃនេះខ្ញុំឲ្យបងប្អូនមាន957អូខេអញ្ចឹងតម្រុយនៅក្នុងថ្ងៃទី15ខែ7ឆ្នាំ2021ខ្ញុំឲ្យបងប្អូនយកពី YouTube ទៅលេងគឺមាន3តម្រុយហ្នឹងដែលជាលេខច្បាស់ច្បាស់បងប្អូនអាចលេងបាន2ពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីអញ្ចឹងលេខតម្រុយគឺខ្ញុំមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាហ្នឹងហើយហើយខ្ញុំសូមជូនពរឲ្យបងប្អូនប្រិយមិត្តហេងហេងជូនពរបងប្អូនដែលយកតម្រុយពីខ្ញុំទៅផ្សងសំណាងថ្ងៃនេះត្រូវបានច្រើនគ្រប់គ្រប់គ្នាហើយខ្ញុំសូមជម្រាបលាបងប្អូនប្រិយមិត្តប៉ុណ្ណឹងជួយជាមួយការឲ្យលេខតម្រុយឆ្នោតវៀតណាមឆត់ឆត់ជាមួយខ្ញុំក្នុងថ្ងៃស្អែកជាបន្តទៀត